បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសបាទសម្រាប់ថ្ងៃយើងទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀនបន្តជួបដល់ថ្ងៃទី274ហើយណាបាទអូខេហើយចំណងជើងគឺដាក់ regret doing something បាទសោកស្ដាយក្រោយហើយសង្ឃឹមថាបងប្អូនសុខសប្បាយហើយយើងនឹងបន្តដំណើររៀនជាមួយគ្នាណាបងប្អូនបាទឥឡូវនេះខ្ញុំធ្វើវីដេអូបានរៀងស្ទើរតែរាល់ថ្ងៃវិញហើយដោយសារតែសុខភាពប្រសើរជាងមុនច្រើនមានពេលទៅហាត់ប្រាណហាត់អីវិញអញ្ចឹងហើយពីមុនវាដោយសារតែយើង focus on work យើងផ្ដោតទៅលើការងារច្រើនរហូតដល់ផ្ដល់ពេលវេលាលើការងារហ្នឹងច្រើនពេកអង់គ្លេសគេថា workaholic បាទមនុស្សធ្វើការងារច្រើនពេកភ្លេចគិតពីសុខភាពខ្លួនឯងណាបងប្អូនបាទឥឡូវខ្ញុំហាត់ប្រាណវិញហើយអូខេអញ្ចឹងបងប្អូនយើងដែលមានសៀវភៅនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី101ណាបាទរ៉ step by step តិចដងណាបងប្អូនចេះរៀនតិចបងប្អូនណាបាទអូខេអញ្ចឹងclear ដំបូងដែលយើងនឹងរៀននៅថ្ងៃនេះបងប្អូនគឺពាក្យថាពីព្រលឹមទល់ព្រលប់ធ្វើឲ្យពីព្រលឹមទល់ព្រលប់អង់គ្លេសគេថាម៉េចដូចជាអង់គ្លេសគេហៅថា from dawn to dusk dawn នឹងព្រលឹមអុលព្រលឹមស្រាង dusk នោះថ្ងៃលិចបាទ so from dawn to dusk យើងរាប់ពីព្រលឹមទល់ព្រលប់សម្រាប់បងប្អូនយើងអាជីវករយើងលក់ដូរតាមផ្សារព្រលឹមឡើងគាត់ក្រោកហើយបាទហើយសម្រាប់បងប្អូននៅចំការដូចស៊ីឈ្នួលកាច់ដលងដកពោតឲ្យគេខ្ញុំទៅសំឡូតទៅបងប្អូនខ្ញុំសូមបើកវងកញ្ចក់បន្តិចម៉ោង5គាត់ក្រោកទៅស៊ីឈ្នួលដកដលងគេបានប្រហែលតោនណាល្ងាចឡើងប្រលប់បានមកដល់វិញហើយចែកគ្នាទៅបានហើយជិប30000 40000ណាមួយថ្ងៃវល់ល្ងាចបងប្អូនបាទប្រើកម្លាំងសុទ្ធបាទ from dawn to dusk នេះហើយជាមូលហេតុជំរុញឲ្យខ្ញុំគិតថាខ្ញុំព្យាយាមធ្វើការងារប៉ុណ្ណឹងក៏មិនស្មើនឹងពួកគាត់ដែរវាជំរុញឲ្យខ្ញុំប្រឹងលើសដើមដើម្បីធ្វើរឿងជាច្រើនដែលមានប្រយោជន៍បាទទាំងខ្លួនឯងនិងសង្គមបាទមក clear មួយនេះគេប្រើពាក្យថាខ្ញុំធ្វើការពីព្រលឹមទល់ព្រលប់ហើយ7ថ្ងៃក្នុងមួយសប្តាហ៍បាទ for me I work 7 days a week from Monday to Sunday all right I work from dawn to dusk and 7 days a week អញ្ចឹង I work from dawn to dusk រកខ្ញុំធ្វើការពីព្រលឹមទល់ព្រលប់ហើយក៏7 days a week 7ថ្ងៃ a week បែរថា7ថ្ងៃក្នុងមួយសប្តាហ៍ right so there is no holiday there is no weekend for me I work from dawn to dusk 7 days a week from Monday Tuesday Wednesday Thursday Friday Saturday and Sunday all right so 7 days a week so I work from dawn to dusk all right មកមួយទៀតបុរសក្រីក្រនេះធ្វើការពីព្រលឹមទល់ព្រលប់បាទបានន័យថាធ្វើការពីព្រលឹមទល់ព្រលប់ដើម្បីឲ្យកាពះខ្លួនឯងណាបាទ so this poor man ដែលថាបុរសក្រីក្រម្នាក់នេះ is working ឥឡូវសប្តាហ៍ថ្ងៃហ្នឹងគឺគាត់ working from dawn to dusk this poor man is working កំពុងតែធ្វើការ from dawn to dusk ពីព្រលឹមទល់ព្រលប់ right so because of his poverty he is trying his best to work from dawn to dusk to earn small amount of money just for himself and his family so he get up early in the morning for example from 4 a.m. until 7 or 8 p.m. so he is working from dawn to dusk all right this poor man is working from dawn to dusk all right one more អ្វីដែលសំខាន់គឺចំណុចដែលសំខាន់គឺគេថាម៉េចបងប្អូនបាទ the bottom line is that តាមពិតពេលតែ bottom នេះលក្ខណៈមួយគេហៅថាពីគ្រឹះទៅណាចំណុចគ្រឹះគឺដែលខ្មែរយើងចង់និយាយថាអ្វីដែលសំខាន់គឺថាវាអញ្ចែចំណុចសំខាន់ណាស្អីមិនដឹងតែចំណុចមួយសំខាន់គឺវាអញ្ចែ right បាទគេថាម៉េចខ្ញុំបានប្រឹងប្រែងធ្វើការងារណាស់
ថ្មីនេះបើសំថ្ងៃហ្នឹងគឺខំប្រឹងអ្វីដែលសំខាន់គឺខ្ញុំនៅតែក្រតដែរបាទខំទៅយកនៅតែក្រទៀតចុះបើអត់ខំមានមែនបាទខំទៅសន្សំបារមីនៃការព្យាយាមបងប្អូនបាទ so I've worked I have worked ឬក៏ I've worked so hard recently ចឹង recently បាទថ្មីនេះ I've worked so hard recently ថ្មីនេះខ្ញុំបានខំប្រឹងប្រែងធ្វើការយ៉ាងខ្លាំង The bottom line is that អ្វីដែលសំខាន់គឺថា I am still poor ខ្ញុំនៅតែក្រ so I would change my habit I used to be very lazy I used to be careless I didn't pay attention to my family or to my future but right now I know what I'm doing so I've worked so hard recently The bottom line is that I am still poor. Why? It's okay to be poor, but don't forget to try your best to build up the quality of your life. So we have to find our bad points or our negative points. For example, lazy, get up late, delay the time, blah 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 blah, and then set a new schedule to change yourself. So if you are still poor, it's okay, but try our best to work. All right? Try our best to work. Okay? មកចំណុចមួយទៀតអ្វីដែលសំខាន់គឺថាខ្ញុំកំពុងតែស្ថិតនៅក្នុងស្ថានភាពយ៉ាប់យ៉ឺនផ្នែកហិរញ្ញវត្ថុឥឡូវនេះ Okay? បាទ The bottom line is that ចំណុចដែលសំខាន់ដែលខ្ញុំចង់និយាយរឿងស្អីមើលទេ I am in a bad financial situation now អញ្ចឹងយើងនិយាយថា I am in a bad បងប្អូន bad financial situation ហ្នឹងបងប្អូនបាទនេះ bad financial ហ្នឹងគឺជាគុណនាមបច្ចៈនៃ situation អញ្ចឹងយើងប្រែត្រឡប់ទៅចេះវិញបាទចម្លើយថាម៉េចចំណុចដែលសំខាន់គឺថាអ្វីដែលខ្ញុំចង់និយាយចំណុចសំខាន់គឺថា I am in តាមពិត in a situation ទេស្ថិតនៅក្នុងស្ថានភាពក៏ប៉ុន្តែយើងអត់ប្រែអញ្ចឹងតែយើងប្រែត្រឡប់ចេះអញ្ចឹងបែរតែម៉េច The bottom line is that ចំណុចសំខាន់គឺថា I am in a bad financial situation ខ្ញុំគឺកំពុងតែស្ថិតនៅក្នុង I am in នេះគេស្ថានភាពដ៏អាក្រក់ផ្នែកហិរញ្ញវត្ថុមែនបងប្អូនបាទ financial situation គេហៅថាស្ថានភាពបើយើងនិយាយទៅស្ថានភាពហិរញ្ញវត្ថុយើងបើនិយាយរួមមកលឹងរុយកាក់បបាក់វេទនាបងប្អូនអូខេបាទមកចំណុចមួយទៀតអ្វីដែលគួរនិងអ្វីដែលមិនគួរដែលគេមាន clear មួយគេប្រើពាក្យថា do's and don'ts okay do's and don'ts do's and don'ts នេះគឺជា phrase គឺជា idiom មួយដែលគេចង់និយាយថានៅកន្លែងមួយហ្នឹងវាមានអ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើដូចជាថានៅការស្វាគមន៍គ្នាដែលនៅប៉ែកអឺរ៉ុបអញ្ចឹងឬក៏ប៉ែកប្រទេសខ្លះគឺថាយើងមិនមែនបងប្អូនទេយើងទៅស្វាគមន៍នេះអាចអោបគ្នាអីចឹងបានអញ្ចឹងណាប៉ុន្តែដូចជាប្រពៃណីវប្បធម៌ខ្មែរយើងជាធម្មតាជួបគ្នាស្វាគមន៍នេះគឺយើងសំពះយើងដៃសំពះហើយឥឡូវហ្នឹងមានអាចថាកាត់ខ្លះហើយមកអោបគ្នាអីចឹងណាប៉ុន្តែបើជាទំនៀមទម្លាប់យើងសំពះគ្នាអញ្ចឹងណាជម្រាបសួរអីស្គាល់គ្នាស្វាគមន៍គ្នាអញ្ចឹងទៅបាទអញ្ចឹងចំណុចណាដែលគួរណាដែលមិនគួរធ្វើវាមានអីខ្លះអូខេគេថា the do's and don'ts អូខេឧទាហរណ៍ alright please tell me about the do's and don'ts of your country in your countries or of your countries so what I should and what I should not do in your country okay so please tell me about the do's and don'ts of your culture okay of your cultures of your country Please tell me សូមមេត្តាប្រាប់ខ្ញុំអំពី the do's and don'ts អំពីអ្វីដែលគួរនិងអ្វីដែលមិនគួរធ្វើនៃវប្បធម៌របស់អ្នកចូលទៅកែលោកប៉ះពាល់វប្បធម៌អីចឹងណាបងប្អូនបាទអូខេប្រពៃណីវប្បធម៌គេហ្នឹងអូខេមកពាក្យមួយទៀតគឺសោកស្ដាយដែលយើងសោកស្ដាយដែលធ្វើអីមួយខុសណាអញ្ចឹងវាមានចំណុចមួយដែលយើងត្រូវចាំគឺ to regret doing ឬក៏ not doing បើន័យថាសោកស្ដាយដែលធ្វើអីមួយតែបើ not doing បានន័យថាដែលមិនបានធ្វើអីមួយក៏ប៉ុន្តែអ្វីដែលយើងបងប្អូនត្រូវតែ take note ត្រូវតែកត់សម្គាល់គឺថាបន្ទាប់ពី regret
do verb បប ing ចឹងបងប្អូនបាទអូខេទៅប្រើ verb ing right ឥឡូវយើងមកមើលឧទាហរណ៍ខ្ញុំពិតជាសោកស្ដាយណាស់ដែលស្រែកដាក់ម្ដាយខ្ញុំកំហោកម្ដាយឬក៏ប្រើសំឡេងធំឬកំហោកដាក់ម្ដាយ so I really regret yelling at my mom អញ្ចឹង I really regret នេះបងប្អូនចំណាំថាបន្ទាប់ពី regret ពឹបពាក្យថា yell ហ្នឹងប្រើជំទាលស្រែកកំហោកដាក់ណា yell អញ្ចឹងទៅជា yelling វិញអញ្ចឹង I regret ហ្នឹងបូក ing ដែលត្រូវចំណាំណាតែវាមិនមែនជា present continue ទេបងប្អូនបាទ so I really regret yelling at មិន yell to ទេ yelling at my mom okay why are you yelling at me មិនកំហុកដាក់ខ្ញុំអញ្ចឹង okay so I really regret I really feel so sorry yelling at my mom you know because I was in bad mood I was so moody so my mom talked a lot so I felt so bored that's why I yelled at my mom so right now I really regret yelling at her okay I'm so sorry and ពួយទៀតអ្នកនឹងស្ដាយក្រោយដែលមិនប្រឹងធ្វើការពីពេលនេះចាប់ពីពេលនេះទៅអត់ប្រឹងប្រែងអ្នកនឹងស្ដាយក្រោយគេថាម៉េច you will regret not working hard now ចង់និយាយថាមិញ regret doing something regret yelling មែនទេថាសោកស្ដាយដែលបានស្រែកកំហោកដាក់ម្ដាយក៏ប៉ុន្តែអានេះវិញ you will regret not បែរថាអ្នកនឹងសោកស្ដាយដែលមិនបានធ្វើអីមួយណាមិនបាន working hard now ធ្វើម៉េច you will regret not working hard អញ្ចឹងក៏បានដែរខ្ញុំប្រែថាម៉េចអ្នកនឹងសោកស្ដាយដែលមិនបានប្រឹងប្រែងធ្វើការមិនប្រឹងប្រែងឧទាហរណ៍ថាយើងសោកស្ដាយអ្នកនឹងសោកស្ដាយដែលមិនខំប្រឹងរៀនឈប់អូខេ10ឆ្នាំក្រោយឡើង10ឆ្នាំក្រោយមកត្រឡប់ទៅក្រោយកាលហ្នឹងបើរៀនចេះបាត់ហើយបាទតែយើងវាអត់រៀន alright so you will regret not working hard okay you will regret not studying hard so if you have time please do it keep working keep learning so you will regret not working hard right now okay yes មកមួយទៀតបងប្អូនយើងអានថា week alright recently still financial situation yell at somebody work hard alright so that's all for today thank you so much for your support see you at the next video thank you so much bye byeชีวิตกรรมกรเธอពលករគេអ្នកមានតែងតែជូតសារ៉ាំយកទៅដុតបងប្អូនសត្វបាទមានអ៊ីម្នាក់គាត់គិតថាខ្ញុំជាជាងថតផ្ទះគេបាទតាមពិតខ្ញុំមកមើលគម្រោងធ្វើផ្ទះរបស់ខ្ញុំមួយហើយក៏បានជួបគាត់និយាយលេងជាមួយគាត់បានច្រើនហើយនេះជាកន្លែងផ្ទះគម្រោង TK Villa នៅក្រុងបាត់ដំបងយើងហ្នឹងបាទស្អាតបរិយាកាសស្អាតល្អខ្ញុំក៏សម្រេចចិត្តយកផ្ទះហ្នឹងបាទគាត់ថាយើងត្រូវការតស៊ូធ្វើការងារច្រើនមែនទែនបាទដើម្បីវាក៏ប៉ុន្តែយើងស៊ូមែនទែនបងប្អូនបាទហើយខ្ញុំមកមើលជួបគាត់ក៏និយាយលេងមួយគ្នាហើយគាត់ថាយ៉ាជីវិតរបស់គាត់ក៏មានការតស៊ូច្រើនមែនទែនដូច្នេះហើយខ្ញុំបានជួបហើយនិយាយមួយគាត់ដែលសន្យាថានឹងធ្វើម្ហូបឆ្ងាញ់ញ៉ាំអាហារជាមួយគាត់ពេលបាទនេះគឺជាថ្ងៃទី1ហើយនេះជាថ្ងៃទី2ខ្ញុំមកផ្ទះខ្ញុំមកមើលកន្លែងសម្រាប់របស់គាត់ណាបងប្អូនមកទៅញ៉ាំបាយជាមួយគាត់មកពេលក៏ប៉ុន្តែចៃដន្យនេះមកដល់នឹងភ្លៀងច្រើនមែនតើបាទក្រោយពីចាក់ប្លង់សេផ្ទះខ្ញុំហើយហ្នឹង
ប្រពេចប្របាច់តែខ្ញុំចង់ដឹងសិក្សាពីជីវិតរបស់គាត់មកជួបផ្ទាល់អញ្ចឹងណាបងប្អូនមើលកន្លែងគាត់តែញ៉ាំបាយជាមួយគាត់សាងភាពស្និទ្ធស្នាលហើយខ្ញុំគិតថាជាងគាត់សប្បាយរីករាយយើងក៏រុងរឿងទៅតាមនឹងដែរហើយនេះផ្ទះគាត់នៅកន្លែងគេងគាត់គឺមានប៉ុណ្ណឹងបងប្អូនហើយខ្ញុំសូមអនុញ្ញាតគាត់ថតហើយគាត់ក៏មិនថាអីដែរបាទនេះគឺក្រោយពីធ្វើការងារគាត់មកសម្រាប់មកគេអញ្ចឹងណាបងប្អូនហើយព្រោះភ្លៀងប្រពេចប្របាច់មកបងប្អូនបាទក៏ប៉ុន្តែសប្បាយបរិយាកាសសប្បាយរីករាយហើយបងប្អូនយើងជាងហ្នឹងក៏គាត់រីករាយណាស់បាទឃើញខ្ញុំបាទផ្ទាល់ទៅជួបញ៉ាំបាយមួយគាត់មួយពេលភ្លៀងជាក់ទៅជុំបាទក៏ពួកគាត់មិនចង់ហ៊ានហូបជាមួយខ្ញុំទេក៏ប៉ុន្តែយើងហូបជាមួយគ្នាហើយបានមកហូបឆ្ងាញ់គាត់សប្បាយណាស់ហើយគាត់អរគុណខ្ញុំក៏សប្បាយចិត្តដែរឃើញគាត់សប្បាយអ្វីដែលយើងជូនគាត់រីករាយគាត់សប្បាយចិត្តណាបងប្អូនបាទគាត់អរគុណយើងច្រើនមែនទែនហើយខ្ញុំឃើញរូបភាពវីដេអូដែលខ្ញុំថតនេះគឺរីករាយណាស់បងប្អូនឃើញគាត់ញ៉ាំអាហារដោយរីករាយដោយពេញចិត្តពេញថ្លើមអាហារយើងទិញល្អច្រើនជូនគាត់ហើយទាំងខ្ញុំក៏បរិភោគជាមួយគាត់នឹងដែរហើយគាត់ក៏និយាយជូនពរខ្ញុំឲ្យម្ចាស់ផ្ទះហ្នឹងរកស៊ីមានបានចរើនរុងរឿងអីខ្ញុំក៏សប្បាយចិត្តណាបងប្អូនបាទលឺសូបានទទួលពរជ័យពីជាងណាបងប្អូនអ្នកធ្វើផ្ទះហ្នឹងគឺខ្ញុំរីករាយមែនតើហើយខ្ញុំក៏សន្យាថានឹងត្រឡប់មកថ្ងៃណាមួយញ៉ាំបាយជុំគ្នាមួយសាទៀតបាទហើយក្នុងបរិយាកាសមួយដ៏រីករាយក្រោមដំណក់ទឹកភ្លៀងបងប្អូនបាទនេះគឺភ្លៀងមកបដាយញ៉ាំបដាយរីករាយណាស់បងប្អូនបាទអូខេអូនអាចជួយឧបត្ថម្ភគាំទ្រនៅគម្រោងមេរៀនសន្តានអង់គ្លេស B 15ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយ